ានពន្ធនាគារនៅក្នុងខេត្តរតនគិរីត្រូវបានកូនចៅក្រមអាវ៉ាន់របស់ខ្លួនធ្វើការចាប់ប្រកាន់ជាច្រើនករណីក្នុងនោះរួមមានដូចជាករណីរំលោភខ្សែសន្តិវៈករណីកេងប្រវ័ញ្ចក៏ដូចជាការយកដីពន្ធនាគារសាងសង់ផ្ទះខ្លួនឯងផងដែរប្រធានពន្ធនាគារខេត្តរតនគិរីកាលពីពេលថ្មីៗនេះបានរងការចាប់ប្រកាន់ជាច្រើនករណីពីបុគ្គលិកក្រមបង្គាប់របស់ខ្លួននៅក្នុងពីបណ្ដឹងដែលមានស្នាមមេដៃមន្ត្រីអនុរក្សពន្ធនាគារចំនួន35នាក់បានចាប់ប្រកាន់លោកទីនសុវណ្ណីប្រធានមន្ទីរប្រធានពន្ធនាគារខេត្តរតនគិរីថាបានលបួងលួងលោមក្មេងស្រីនៅក្នុងពន្ធនាគារយកទៅរំលោភខ្សែសន្តិវៈនៅក្នុងផ្ទះរបស់លោកចំនួន3ដងការកេងប្រវ័ញ្ចលុយលក់បន្លែនិងគ្រឿងសង្ហារឹមដែលជាញើសឈាមរបស់អ្នកទោសនិងរួមទាំងការយកដីពន្ធនាគារសាងសង់លំនៅឋានផ្ទាល់ខ្លួនផងដែរក៏ប៉ុន្តែយ៉ាងណាក៏ដោយចំពោះការចាប់ប្រកាន់ទាំងនេះលោកទីនសុវណ្ណីបានបំភ្លឺថាពីបណ្ដឹងទាំងនោះគ្មានភស្តុតាងអ្វីទេហើយកើតឡើងដោយសារតែមានមនុស្សសម្អប់លោកតែប៉ុណ្ណោះចំណែកឯពាក់ព័ន្ធទៅនឹងការយកដីពន្ធនាគារសាងសង់លំនៅឋានវិញលោកថាគឺលោកបានស្នើសុំទៅក្រសួងមហាផ្ទៃនិងអភិបាលខេត្តរួចហើយហើយសំណងទាំងនោះគឺសម្រាប់ដាក់តាំងលក់ផលិតផលរបស់អ្នកទោសតែប៉ុណ្ណោះមិនមែនជាផ្ទះរបស់លោកនោះទេ